គ្រូឡុងសវណ្ណមានទំនុកចិត្តលើឡុងសំណាំងគណៈសមីខ្លួនហាក់មិនហ៊ានរំពឹងខ្ពស់នៃវគ្គផ្ដាច់ព្រាត់ខ្សែក្រវាត់នៅ PNN គ្រូបង្កវឹកនឹងសិស្សក្រុមក្លឹបរបស់ឡុងសំណាំងហាក់មានទំនុកចិត្តលើកូនសិស្សនឹងសិស្សច្បងគណៈសមីខ្លួនហាក់មិនហ៊ានរំពឹងខ្ពស់ពេលជួបជាមួយនឹងអេលីតសុកហ៊ុន នៅវគ្គផ្តាច់ព្រ័ត្រដំណើមកខ្សែក្រវ៉ាត់ Gainsborough One String រដូវកាលទី3នៃស្ថានីយ៍ទូរទស្សន៍ PNN នេះថ្ងៃអាទិត្យចុងសប្តាហ៍នេះថ្លែងប្រាប់ SBM News លោកលងសវណ្ណគ្រូបង្រឹករបស់កីឡាករលងសំណាងបានឲ្យដឹងថាសម្រាប់ជំនួបនេះលោករំពឹងលើកូនសិស្សច្រើនលោកថាសំណាងបានវឹកហាត់ត្រៀមសម្រាប់ជំនួបដ៏សំខាន់នេះបានជាង2សប្តាហ៍មកហើយសម្រាប់សំណាង គាត់បានត្រៀមខ្លួននឹងពង្រឹងបច្ចេកទេសស្នៀតតិចនិចចិត្តសាស្រ្តគ្រប់គ្រាន់ហើយនៅឡើយតែឡើងលើសកវៀនតែប៉ុណ្ណោះយ៉ាងណាលោកតទួស្គល់ថាសុកហុចជាអ្នកប្រដាល់ល្អម្នាក់ប៉ុន្តែចូលមកដល់វគ្គនេះនរណាក៏ខំដែរដូច្នេះជំនប់នេះតឹងតែងมันអាចមើលស្រាលគ្នាបានហើយបើព្លត់នឹងតែចាំហើយលោកថាហុចគេល្អកັບជើងក្រោមកែងលឿននិងកំពុងស៊ូលល្អបើទោះបីជាមើលឃើញចំណុចខ្លាំងរបស់សុកហុច ថាល្អពិតមែនប៉ុន្តែលោករំពឹងថាឡុងសំណាំងអាចមានឱកាសយកខ្សែក្រវាត់រហូតដល់70%ជាមួយគ្នានេះកីឡាករឡុងប៊ិនលឿនដែលជាសិស្សប្អូនរបស់ឡុងសំណាំងបានឲ្យដឹងថាសម្រាប់ចំនួននេះទាំងឡុងសំណាំងនិងអេលីតសុកឃុនសិតសឹងតែជាជើងខ្លាំងអញ្ចឹងអ្នកទាំងពីរប្រហែលអត់បានទេបើប្រហែលដឹងតែមានអ្នកសន្លប់ហើយបីលឿនថាសុកហុចគាត់ធ្លាប់ជួបខ្ញុំគាត់ល្អតែកັບជើងក្រោមនឹងកែងបំណុចអញ្ចឹងអញ្ចឹងធ្វើមិន ຕົບឲ្យជប់ស្នេតពីនេះដឹងតែឆ្នះហើយមួយរយៈចុងក្រោយឃើញមឿនសុកខ្ចត់ល្អដែរប៉ុន្តែទោះយ៉ាងណាខ្ញុំសង្ឃឹមលើកូនសិស្សច្បងឡងសํานัก70%ថាអាចក្រងខ្សែក្រវាត់បានដែលឡៃកីឡាករឡងសํานักបាននឹងដឹងថាសម្រាប់ខ្ញុំអត់ហ៊ាននិយាយមុនទេគឺនិយាយទៅតាមកលតិសាធ្វើអីបានល្អធ្វើនឹង ស <Nee liksomality> ំណាងថាជំនூបជាមួយគ្នា6ដងកន្លងទៅគឺពិបាករៀងរៀងខ្លួនគាត់ឈ្នះខ្ញុំក៏ពិបាកខ្ញុំឈ្នះគាត់ក៏ពិបាកដូចគ្នាសម្រាប់ជំនூបនេះឲ្យខ្ញុំរំពឹងច្រើនអត់ហ៊ានរំពឹងទេប៉ុន្តែខ្ញុំព្យាយាមប្រកួតឲ្យអស់ពីសមត្ថភាពសម្រាប់ខ្ញុំអត់ហ៊ានរំពឹងច្រើនទេព្រោះចូលដល់វគ្គនេះសត្វតែខិតខំដូចៗគ្នាសូមបញ្ជាក់ផងដែរថាការប្រកួតវគ្គបដាច់ព្រាត់ដណ្ដើមខ្សែក្រវាត់ Goldman Sachs One String រដូវកាទី3រវាងលងសំណាងនិងអេលីសសុកហ៊ុននឹងធ្វើឡើងនៅស្ថានីយ៍ទូរទស្សន៍ PNN នេះថ្ងៃអាទិត្យចុងសប្តាហ៍នេះកុំភ្លេចរងចាំទស្សនាទាំងអស់គ្នាថាអ្នកណានិងខ្ល้ายជាម្ចាស់ខ្សែក្រវាត់ Guinness World Record រដូវកាទី3រួមជាមួយនឹងប្រាក់រង្វាន់10,000ដុល្លារ។